ខ្ញុំព្រះករុណាខ្ញុំបាទសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងសូមគោរពពុទ្ធបរិស័ទនិងបងប្អូនប្រជាពលរដ្ឋជនជាតិទាំងអស់ដែលកំពុងតែបានស្ដាប់ការផ្សាយពីវិទ្យុដែលផ្សាយចេញពីរាជធានីភ្នំពេញជាទីគោរពនិងជាទីមេត្រីនៅពេលនេះសូមពុទ្ធបរិស័ទនិងបងប្អូនប្រជាពលរដ្ឋជនជាតិទាំងអស់ផ្ទៀងនៅសតន្ត្រីរំត្រង់ត្រាប់ស្ដាប់នៅព្រះធម៌ទេសនានៅក្នុងកម្មវិធីព្រះពុទ្ធសាសនាដែលធ្វើការផ្សាយជារៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យដែលសម្ដែងដោយព្រះភិក្ខុពុទ្ធបាលីតោលងច័ន្ទភក្តីដែលព្រះអង្គគង់នៅវត្តចម្ពូវ័នសង្កាត់ចាំចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញព្រះអង្គនឹងសម្ដែងនៅប្រធមទានចែករំលែកទៅដល់ពុទ្ធបរិស័ទនិងប្រិយមិត្តស្រាប់ទាំងអស់ដូចតទៅហេតុអីបានជាអ្នកឯងវយើងដូច្នោះយើងគ្រប់គ្រងប្រទេសនេះយូរហើយមិនដែលឃើញអ្នកទោសណាដែលសុំវអញ្ចឹងទេភាកច្រើនអ្នកទោសដែលត្រូវប្រហារជីវិតតែងតែសុំវសំណើពួរយើងថាបបពុតព្រះសម្មតិទេបបើមហាបបពុតចង់សម្លាប់ទូលបង្គំកាត់តែមួយកំបិតឲ្យដាច់កធ្លាក់ដល់ដីទៅបានណាកុំឲ្យទូលបង្គំនៅឈឺរំរាយកុំធ្វើតន្តកម្មចុះអ្នកឯងអីក៏ផ្លាច់ម្លេះសុខចិត្តឲ្យគេកាត់ដៃកាត់ជើងកាច់មេឃកាត់ធាងអស់បានឲ្យយើងកាត់គល់អ្នកអញ្ចឹងណាញោមភាកច្រើនមិនអញ្ចឹងបើគេសម្លាប់យើងម្ដងកាត់តិចកាត់ច្រមុះប្រវាក់ត្រមណាញោមណាហ្នឹងហ៎ចឹងកាត់កកតែមកទៅមកកបិតឲ្យដាច់តែមកបើថាកាត់ឲ្យវាមិនដាច់នៅគេអាលទៀតវាឈឺហើយញោមវេទនាណាចឹងទៅបានរុក្ខទេវតានឹងប្រាប់ថាបបិតមហារាជបើក្រន់តែទួលបង្គំស្លាប់បាត់បង់វិមាននេះមិនអីទេក៏ប៉ុន្តែទួលបង្គំមានទីលំនៅនៅដើមឈើនេះធំជាងគេកាលណាបើមហាបពុតកាត់គល់ទួលបង្គំទៅទួលបង្គំនឹងដួលមកណានឹងសង្កត់មកលើដើមឈើដែលតូចតូចដែលជាបរិវាររបស់ទួលបង្គំទេវតាតូចតូចដែលមានស័កតូចតូចនៅរស់នៅដើមឈើតូចតូចដែលជាបរិវារទួលបង្គំនឹងត្រូវវិនាសត្រូវស្លាប់អញ្ចឹងបើមហាបពុតចង់សម្លាប់តែត្រឹមទូលបង្គំมันជាបញ្ហាទេតែសូមកុំឲ្យកូនចៅរបស់ទូលបង្គំវិនាសឡើយណាញោមគិតដល់កូនចៅអញ្ចឹងហើយបានជាទូលបង្គំសុំអង្វរឲ្យមហារាជនឹងកាត់មេឃមកណាត់មកណាត់ជាកង់វាធ្លាក់មកវាអត់ប៉ះប៉ាល់ដល់ដើមឈើតូចតូចទេដើមឈើតូចតូចវានៅរស់វាអាចខ្ពង់ខ្ពស់ទៅមុខទៀតបានដែលកាត់មកកណាត់ទៅរហូតដល់ចិត្តអស់ណាញោមកាត់គល់យកតែម្ដងទៅលើងតែម្ដងក៏មិនអីដែរទូលបង្គំមិនឈឺចាប់ទេដែលឈឺចាប់ប្របាក់ចិត្តក្រៃលែងនោះគឺនៅពេលដែលទូលបង្គំដួលហើយសង្កត់លើកូនចៅខ្លួនឯងឲ្យវិនិច្ឆ័យទៀតនោះទូលបង្គំនឹងប្របាក់ចិត្តណាជាប់ហើយញោមរឿងហ្នឹងបរិជាក៏លែងកាត់ទៅណាញោមលែងកាត់ទៅវាសង្វេគធោ
សង្វេគណាញោមហើយយើងគិតពិចារណាមើលអាត្មាចង់លើករឿងនេះមកគឺចង់បញ្ជាក់ញាតិញោមថាក្នុងទឹកចិត្តម្ដាយឪពុកគ្រប់គ្នាគឺអញ្ចឹងណាញោមសុខចិត្តឲ្យខ្លួនឯងលំបាកតែមិនសុខចិត្តឃើញកូនលំបាកទេខ្លួនឯងលំបាកតែមួយវាមិនធ្វើណាបើគិតអ្នកដតីឯណាមកធ្វើបាបខ្លួនឯងហើយប៉ះពាល់ដល់កូនមិនដឹងអីទៀតនោះពិបាកចិត្តណាអញ្ចឹងឲ្យមានចេតនាថែរក្សាបងប្អូនកូនចៅហើយដូចជារុក្ខទេវតានឹងអញ្ចឹងរឿងនេះមានអត្ថន័យច្រើនណាស់ញោមអាចយកទៅគិតពិចារណាថែមទៀតទៅណារឿងនឹងមានអត្តន័យច្រើនថ្មកណបច្ចៈពីរឿងគុណមេត្តាបិតាទេអញ្ចឹងបច្ច័យ4បច្ច័យ4នេះមានបច្ច័យប្រែមកថាគ្រឿងអាស្រ័យញោមអាស្រ័យរបស់សត្វលោកហើយសត្វលោកយើងរស់នៅអាស្រ័យបច្ច័យ4បច្ច័យទី1គ្រឿងអាស្រ័យទី1ដែលយើងត្រូវការចាំបាច់សម្រាប់ជីវិតយើងជ័យវរៈញោមសំលីបំពែកព្រះសង្ឃហៅថាស្បង់ជីពរសំលៀកបំពាក់នឹងមានប្រយោជន៍អីខ្លះបិទបាំងនៅគេខ្មាស់បិទបាំងនៅសម្បុលដែលវាមិនល្អអការពាររបោមុខខ្យល់កម្ដៅថ្ងៃនៅពោះតូចពោះធំសត្វល្អិតភាពត្រជាក់អីជាដើមនឹងចៃវរៈដែលយើងស្លៀកពាក់នឹងណាញោមណាគាត់ថាយើងបិទបាំងកុំឲ្យគេឃើញអ្វីដែលយើងមិនចង់ឲ្យគេឃើញណាញោមឯពាក់ទៅស្អាតអញ្ចឹងណាញោមណាឧបមាថាយើងមានស្រែងមានបោះអីអញ្ចឹងទៅយើងពាក់អាវចិត្តទៅមានណាគេដឹងថាយើងកើតស្រែងកើតបោះអីញោមឃើញហើយវាមានប្រយោជន៍អញ្ចឹងណាញោមអញ្ចឹងតែយើងចាំបាច់ត្រូវប្រើចៃវរៈហ្នឹងអញ្ចឹងលោកឲ្យយើងពិចារណាដើម្បីឲ្យកើតជាបុណ្យកុសលនៅក្នុងការស្លៀកពាក់ហ្នឹងទៅទៀតណាពិចារណាទៅអូកណាត់នេះស្អាតណាស់នេះបើពិខោសង្ឃលោកឲ្យពិចារណាញោមជីវរនេះស្អាតណាស់កាលណាបើធ្លាក់ចំត្រូវលើកាយអាត្មាអញនេះហើយវាកើតទៅជារបស់អត់ល្អទេវាប្រឡាក់ទៅដោយញើសផងក្អែលផងធំក្លិនមិនល្អសោះដែលនៅកណាត់នេះมันយូរប្រមាណកណាត់ហ្នឹងក៏ចាស់ហើយពុកផុយដោយអំណាចនៃការប៉ះពាល់ត្រូវនឹងរូបកាយរបស់អាត្មាអញឃើញណាញោមបើវិខសាលោកឲ្យពិចារណាអញ្ចឹងហើយកណាត់នេះក៏ពីមុនស្អាតដែរញោមមិនអញ្ចឹងទេស្អាតណាស់ភ្លឺស្អាតណាស់ប៉ុន្តែពេលអាត្មាប្រើទៅវាប្រឡាក់ក្អែលយូរយូរទៅរៀងខ្មៅបន្តិចទៅញោមឃើញណាវាខ្លាយទៅជារបស់មិនស្អាតហើយបើប្រឡាក់ញើសទៅវាធំក្លិនជូរផ្អូមអញ្ចឹងទៅវាកើតអច្ឆាយអញ្ចឹងទៅបើយើងអត់សម្អាតវាហ្នឹងហើយតម្រូវការទី2របស់មនុស្សយើងបណ្ណាបាតបច្ច័យញោមអាហារភោជនអ្នកណាដែលរស់នៅអត់ហូបអាហារហើយរស់នោះញោមញោមរស់នៅហូបអាហារអីក៏មិនញោមហ្នឹងរស់នៅដោយហូបអាហារញោមហូបអាហារតាំងពីនៅក្នុងផ្ទៃនៃម្ដាយហើយប្រសូតមកហើយនៅបាវទឹកដោះគោទឹកដោះអីចឹងទៅណាហ្នឹងនៅបាវចិញ្ចឹមខ្លួនដោយសារអាហារហ្នឹងអញ្ចឹងអាហារនេះសំខាន់ណាស់ញោមសម្រាប់ទ្រទ្រង់ចិញ្ចឹមជីវិតរបស់យើងត្រូវការទី3តម្រូវការទី3លោកឲ្យឈ្មោះថាទីសេនាសនៈមានសម្លៀកបំពាក់មានអាហារហើយមិនតាន់គ្រប់គ្រាន់ទេត្រូវមានផ្ទះមានតំណប់ជើងមានយានជំនិះ
មានឆាត់មានអីសម្រាប់ទទួលសម្រាប់បတ်បាំងការពីកម្ដៅថ្ងៃអីសពគ្រប់បែបយ៉ាងឃើញណាញោមត្រូវការផ្ទះអញ្ចឹងហើយបានយើងប្រវេប្រវាររកផ្ទះសំបែងហើយមើលចាបអីក៏ដូចយើងដែរញោមមុននឹងចាបវាក៏កើតកូនរបស់វាណាញោមវាតែងតែធ្វើសម្បុកធ្វើផ្ទះណាញោមអញ្ចឹងយ៉ាងណាវិញម្ដាយឪពុកអញ្ចឹងដែរញោមកសាងអនាគតឲ្យកូនដើម្បីឲ្យកូនបានថ្លៃធ្នូនឹងរៀបចំតាំងពីផ្ទះសំបែងឲ្យកូនសពគ្រប់បែបយ៉ាងញោមនឹងតម្រូវការរបស់មនុស្សតម្រូវការទី4សំខាន់ចាំបាច់សម្រាប់ជីវិតយើងនៅពេលដែលយើងឈឺត្រូវការថ្នាំកែរោគណាញោមណាគេហៅថាគិលានភេសជ្ជៈនេះទឹកនេះគិលានភេសជ្ជៈញោមហើយបានបុណ្យណាញោមបានបុណ្យណាព្រះពៀកុលៈញោមបច្ចុប្បន្នលោកវែងណា160ឆ្នាំបច្ចុប្បន្នលោកណាញោមវែងជាងគេ160ឆ្នាំនៅក្នុងចំណោមមនុស្សយើងហ្នឹងអត់ចេះឈឺអីទេញោមដោយសារប្រកេនភេសជ្ជៈប្រសង់មានព្រះពុទ្ធជាប្រធានញោមអត់ឈឺអីអានិសង្ឃហ្នឹងជួយឲ្យលោកហ្នឹងអត់មានជំងឺអីបោកបំកំរមាស់ស្អីអត់មានទេឈឺតែ6មុខអីញោមហេវបាយស្រេកទឹកក្តៅដើរកាត់ថ្ងៃដឹងក្តៅពេលរដូវរងាដឹងត្រជាក់ហើយឈឺបាត់ជើងធំបាត់ជើងតូចតែ6មុខហ្នឹងញោមឃើញទេញោមណែអាបាត់ជើងហ្នឹងវាអត់មានអីណែណាយើងឈឺពោះអីដូចជំងឺយើងអត់ទេធម្មតាឃើញទេញោមដើរខ្យល់ឯងធម្មតាតែ6មុខហ្នឹងរហូតដល់ប្រជជនលោក160ឆ្នាំញោមលោកនៅជាក្រហមណាញោម80ឆ្នាំនៅជាក្រហមបរិភោគបញ្ញាការមកគុណនឹងហូហែសពគ្រប់បែបយ៉ាងអីក៏នឿយណាស់ចូលទៅបួសទៅបានសម្រេចធម៌នៅជាប្រសង80ឆ្នាំទៀតបរិនិព្វានឃើញណាញោមណាអានិសង្ឃភេសជ្ជៈទានហ្នឹងបរិបូរណាស់អញ្ចឹងបច្ច័យ4ហ្នឹងធ្វើឲ្យអ្នកណាថាធ្វើឲ្យអ្នករស់អ្នកណាដែលជាអ្នកនៅរស់ដែលយើងក៏បីធ្វើបច្ច័យ4ឲ្យម្ដាយឪពុកយើងអ្នកមានគុណយើងណាញោមយើងអាចធ្វើរៀងរាល់ថ្ងៃបានណាជូនបាយទឹកនំនេះចំណីចំណុកអាហារភោជនសម្លៀកបំពាក់គាត់ឈឺថ្នាំកែរោគអីសពគ្រប់បែបយ៉ាងជួយចិញ្ចឹមថ្លៃទឹកថ្លៃភ្លើងជូនគាត់ទៅអាហ្នឹងឲ្យឈ្មោះថាទីសេនាសនៈអីញោមដល់តាន់ណាញាតិញោមណាឲ្យធ្វើទានជាមួយគាត់បានរាល់ថ្ងៃហើយតក្កិណានុបទានទៀតញោមណាណាតក្កិណានុបទានឬក៏ហៅថាដាពុស្ដាយើងធ្វើហ្នឹងគឺធ្វើដើម្បីឧទ្ទិសបុណ្យកុសលជូនទៅដល់បុព្វការីជនញោមធ្វើបុណ្យនេះញោមយកលំនាំតាមព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានត្រាស់ដឹង7វស្សាញោមព្រះអង្គក៏នឹកឃើញអំពីគុណរបស់មេត្តារបស់ព្រះអង្គព្រះអង្គយកគុណមេត្តាមកថ្លឹងថ្លែងញោមព្រះអង្គពិចារណាអំពីគុណមេត្តាបិតានឹងមេត្តានឹងឃើញថាវាជ្រាលជ្រៅល្អឥតក្រៃលែងញោមអនន្តគុណអនេកបគុណញោមវាច្រើនណាស់វាគ្មានទីបំផុតទេសេចក្តីល្អរបស់ម្ដាយឪពុកព្រះអង្គថ្លឹងថ្លែងជាមួយធម៌របស់ព្រះអង្គជាមួយព្រះវិន័យព្រះសូត្រមើលទៅជញ្ជីងនៃគុណមេត្តាធ្ងន់ជាងញោមទៅព្រះអង្គពិចារណាទៅមានតែធម៌អភិធម្មទេ
ដាក់បាច់ទៅចិញ្ចៀនហ្នឹងស្មើគ្នាញោមអញ្ចឹងហើយបានព្រះសម្មាសម្ពុទ្ធព្រះអង្គយកព្រះអភិធម្មទាំង7គម្ពីរដែលមានតម្លៃស្មើគុណមេត្តារបស់ព្រះអង្គយកទៅសំដែងពធោតបគុណមេត្តានៅឋានតាវតឹងញោម3ខែមនុស្ស90ថ្ងៃយើងណាញោម3ខែមនុស្សហ្នឹងព្រះអង្គសូត្រកុសលាធម្មីអកុសលាធម្មីហូហើយអញ្ចឹងទៅស្អែកប្រសងសូត្រហ្នឹងណាញោមអញ្ចឹងញោមស្ដាប់លោកស្ដាប់បានអត់កុសលាធម្មីអីគេញោមធម៌ទាំងឡាយជាកុសលកុសលាធម្មីអកុសលាធម្មីធម៌ទាំងឡាយជាអកុសលកុសលហ្នឹងអីគេញោមកុសលហ្នឹងគឺអំពើល្អយើងធ្វើកិច្ចការងារល្អយើងនិយាយល្អចិត្តយើងគិតល្អនឹងលោកឲ្យឈ្មោះថាអំពើជាកុកុសលអំពើបុណ្យអំពើកុសលណែខ្មែរយើងថាអំពើល្អហើយអកុសលាធម្មីអំពើជាអកុសលបានអីខ្លះញោមការប្រព្រឹត្តអាក្រក់ដោយកាយដោយវាចាដោយចិត្តប្រព្រឹត្តអាក្រក់សពគ្រប់បែបយ៉ាងនឹងឯងលោកឲ្យឈ្មោះថាអកុសលាធម្មីធម៌ទាំងឡាយជាអកុសលចឹងធម៌ទាំងឡាយដែលជាកុសលអំពើល្អទាំងឡាយក៏បីនាំគ្នាធ្វើណាញោមណាហេតុអីបានជាត្រូវនាំគ្នាធ្វើបុណ្យហេតុអីបានជាត្រូវនាំគ្នាធ្វើអំពើកុសលដោយសារតែអំពើកុសលអំពើបុណ្យហ្នឹងគឺជាអំពើល្អអំពើដែលសប្បុរសតែងតែធ្វើឲ្យរឿយរឿយអំពើដែលញ៉ាំងឲ្យយើងផុតអំពីសេចក្តីទុក្ខអំពើដែលធ្វើឲ្យសត្វលោកមានសន្តិភាពពិតប្រាកដណាញោមណាដែលយើងមានសេចក្តីទុក្ខมันមានសន្តិភាពมันមានការជឿជាក់គ្នាចេះតែឆ្លុះប្រកែកគ្នាសង្គ្រាមអីសពគ្រប់បែបយ៉ាងដោយសារអីដោយសារចិត្តរបស់យើងអត់មានកុសលចិត្តរបស់យើងมันល្អតែបើចិត្តមនុស្សល្អគ្រប់គ្នាយល់ត្រូវគ្រប់គ្នាអត់ឆ្លុះគ្នាទេស្ដាប់តើណាញោមបន្ទាត់ពីស្របគ្នាញោមត្រង់ស្របគ្នាបន្ទាត់ពីហ្នឹងវាទៅគ្នាទេញោមបើទៅត្រង់ស្របគ្នាពីរយ៉ាងទៅគ្នាទេអត់ទៅទេតែបន្តត្រង់ពីរនឹងដែរប៉ុន្តែវាខ្វែងគ្នាវាទៅគ្នាទេទៅគ្នាញោមកាលណាទៅគ្នាវាបាក់អីវាតែងតែបាក់មួយម្ខានអាមួយទៀតមិនបាក់ក៏វារងទុកខ្លាំងណាស់ដែរណាញោមណាអញ្ចឹងម្រាមដៃរបស់យើងវាដែរទៅគ្នាទេញោមម្រាមអាត្មាម្រាមញោមឯងដែរទៅគ្នាទេអត់ដើរទៅទេដោយសារអីញោមវាដើរចំណែនគ្នាទេអត់ចំណែនគ្នាទេសួរមើលញោមជឿសួរដែរញោមដែរចំណែនគ្នាទេហេតុអីញោមដោយសារតែវាត្រង់ស្របគ្នាវាដោះស្របគ្នាវាអត់ខ្វែងគ្នាញោមត្រាប់តោះណាញោមអាកូនដៃអញ្ចឹងណែនអាមេដៃឲ្យមិនធំជាងគេចំណែនអញ្ចឹងអល់ខ្មោចមិនក៏វែងជាងគេអញមិនក៏ខ្លីអត់ចេះចំណែនគ្នាដោយសារតែវាដោះត្រង់គ្នាស្របគ្នាយ៉ាងណាមិញបញ្ហារឿងរ៉ាវគ្រប់យ៉ាងដូចគ្នាញោមប្រសិនបើគំនិតមនុស្សពីរនាក់ខ្វែងគ្នាទៅគ្នាហើយខឹងគ្នាហើយអន់ចិត្តនឹងគ្នាហើយឃើញណាញោមមួយគិតល្អមួយគិតមិនល្អច្បាស់ជាឆ្លោះគ្នាហើយតែបើគិតល្អដូចគ្នាស្របគ្នាអត់ឆ្លោះទេហើយបើគិតអាក្រក់ដូចគ្នាតែហ្មងក៏អត់ឆ្លោះដែរព្រោះវាស្របគ្នាញោមមើលចៅមើល
ចៅវាគិតថាទៅលួចឯហ្នឹងគំនិតវាស្របគ្នាឆ្លោះគ្នាទៅចៅហ្នឹងណាញោមហើយបើចៅដូចគ្នាដែរហើយចង់លួចផ្ទះនេះអានោះថាអេគុំអញលួចផ្ទះនោះណាយទៅលួចផ្ទះនោះទៅលួចផ្ទះនេះបកែកគ្នាឆ្លោះគ្នាចៅក៏វាឆ្លោះគ្នាដែរឃើញណាញោមអាក្រក់ក៏ដោយល្អក៏ដោយឲ្យតែវាស្របគ្នាវាអត់ឆ្លោះគ្នាទេប៉ុន្តែផលប៉ះពាល់ខុសគ្នាញោមល្អស្របគ្នានាំឲ្យថ្លៃធ្នូសន្តិភាពពិតប្រាកដអត់មានភាពវឹកវរតែបើអាក្រក់ស្របគ្នាវិញមិនល្អទេនាំឲ្យមានបញ្ហានាំឲ្យមានការមិនទុកចិត្តគ្នាការមិនទុកចិត្តគ្នានឹងឯងនាំឲ្យមានរឿងណាញោមនាំឲ្យមានរឿងមានការបែកបាក់ក្នុងគ្រួសារក្នុងសង្គមក្នុងពិភពលោកគឺដូចគ្នាញោមប្រសិនបើមានចិត្តគំនិតស្របគ្នារុងរឿងអត់បកកាយគ្នាទេអត់ឆ្លោះគ្នាទេមិនចឹងញោមញោមធ្លាប់ឆ្លោះគ្នាហ៎ធ្លាប់ហ៎ចាស់ហេតុអីបានឆ្លោះដោយសារចិត្តវាអត់ស្របគ្នាណាញោមបើចិត្តស្របគ្នាវាមិនទៅឆ្លោះទេចឹងបានថ្ងៃការមុននោះថ្ងៃការនៅឯណាទេញោមអាត្មាស៊ូកូនកំឡោះគេអាត្មាសួរចេះបែករឿងនឹងតិចញោមចាកុំតន់នេះអីណាសួរថាឥឡូវកូនកំឡោះមុននឹងការនឹងហៅប្រពន្ធនឹងហៅថាម៉េចណាញោមគេថាទំកាលដែលមិនតន់ស្គាល់គ្នាដំបូងលើកទី1ហៅចែហើយតទៅពេលបានស្រឡាញ់គ្នាយល់ចិត្តគ្នាបន្តិចហៅអូនអញ្ចឹងណាញោមអាត្មាក៏សួរទៀតថាហើយចុះពេលការនៅជាមួយគ្នានឹងហៅថាម៉េចទៀតគេថាហៅថាអូនស្រឡាញ់ហ្នឹងណាញោមអាត្មាសួរដេញទៀតហ៎សួរដេញថាចុះហៅអូនស្រឡាញ់នឹងហៅតែពេលការហើយប្រមាណឆ្នាំនឹងឬក៏ហៅដល់មានកូនមានអីរហូតដល់ចាស់រៀងខ្លួនគេនៅអេះអញអេះអញណាញោមហ្នឹងគេនៅអេះអញហើយបានគេឆ្លើយថាហៅរហូតដល់ចាស់ហើយសួរកូនកំមុំកូនកំមុំថាយ៉ាងទៀតហ្នឹងចុះញោមវិញមិនដែរញោមចឹងដែរអត់ដល់ចាស់ទៅម៉ែវាឪវាហ្នឹងណាតានេះតានោះអស់ម៉ែវាម៉ែម៉ែនេះម៉ែនោះម៉ែអានេះម៉ែអានោះហ្នឹងឃើញណាញោមហ្នឹងហ្នឹងដបងអូនបងឯណាញោមហ្នឹងអញ្ចឹងហើយបានអាត្មាចង់បញ្ជាក់ថានៅពេលដែលចិត្តស្រឡាញ់ស្របគ្នាផ្អែមល្ហែមអូនបងឲ្យផ្អែមញោមផ្អែមយ៉ាងស្គរទឹកឃ្មុំទៀតស្រាប់តែពេលថ្ងៃណាមួយធ្នើចិត្តនឹងវាមិនស្របគ្នាយាយនេះយាយនោះឯណាអានេះអានោះអញ្ចឹងទៅឯណាញោមពាក្យក្រោតក្រៀតកើតឡើងណាគេណាពាក្យក្រោតក្រៀតកើតឡើងអញ្ចឹងហើយនេះញោមដែលយើងត្រូវគិតពិចារណាមួយទៀតអាត្មាចង់សួរថាភ្លើងដែលអាចឆេះព្រៃធំទៅបានវាកើតចេញអំពីភ្លើងធំស្រាប់តែម្ដងឬក៏ភ្លើងតូចតូចញោមដែលឆេះព្រៃ
ភ្នំទៅបានណាភ្លើងវាកើតចេញអាភ្លើងទូចទូចឬមួយក៏កើតចេញពីភ្លើងធំតែម្ដងណាភាកច្រើនយំភ្លើងដែលឆេះសន្ធោសន្ធោធំវាកើតចេញពីអាភ្លើងធូបភ្លើងច្បើងភ្លើងដែលកេះឈើគូសអីបន្តិចទូចកតុយបរិយគេបោះចោលហើយទៅពេលខ្យល់បក់មកអញ្ចឹងទៅវាចេះតែរងើកវាទៅវារងគីជាមួយនឹងកកិតជាមួយនឹងអាស្លឹកឈើងប់ចុះឡើងចុះឡើងទៅវាឆេះសន្ធោសន្ធោរៀលរហូតញោមបើអត់ទប់ស្កាត់វាឲ្យតាន់ពេលទេឆេះខ្ទេចណាប់តាន់ទេញោមយ៉ាងណាមិញក្នុងខ្លួនយើងដូចគ្នាញោមដែលមនុស្សខ្លះដែលឆ្លោះគ្នារហូតដល់ដំណាក់កាលមួយដែលថាมันអាចនៅជាមួយគ្នាបានត្រូវតែបែកគ្នានោះចាប់ផ្ដើមដំបងដោយសារភ្លើងធំនៅក្នុងចិត្តតែម្ដងឬក៏មិនញោមពីអាភ្លើងមិនទុកចិត្តគ្នាទួចមួយហ្នឹងអាភ្លើងដែលច្នែនគ្នាទួចមួយហ្នឹងអាភ្លើងដែលខឹងហើយមិននិយាយចេញមករោគដំណោះស្រាយចេះតែចាំមើលកំហុសគ្នាហើយទៅពេលចាំយូរយូរទៅចាប់អានេះចាប់កន្លែងនេះបន្តិចចាប់កន្លែងនោះបន្តិចអត់ព្រមនិយាយប្រាប់គ្នាឲ្យដឹងខ្លួនអត់ទេព្រោះឡើយនៅចាំចាប់ចាប់ចុះចាប់ឡើងអាភ្លើងនឹងធំផ្ទុះស្មងខ្ញុំទៅពេលផ្ទុះនៅជាមួយគ្នាកើតទេអត់កើតទេអញ្ចឹងភ្លើងនៅក្នុងចិត្តយើងតាន់តែវាមិនតាន់ធំនៅទូចទូចរំលត់វាឲ្យហើយអ្នកណាជាអ្នករំលត់វាគឺខ្លួនយើងញោមយើងអប់រំវារំលត់ចិត្តនឹងដោយខ្លួនឯងនេះអាត្មាបែកដល់នឹងបន្តិចនឹងរឿងជីវិតណាញោមងាកមកដល់រឿងព្រះពុទ្ធដែលប្រោសពុទ្ធមេតានៅឋានតាវតឹងញោមប្រោស3ខែព្រះអង្គសំដែងធម៌សពគ្រប់បែបយ៉ាងកុសលាធម្មាធម៌ជាកុសលអកុសលាធម្មាអព្យាកតាធម្មាធម៌ជាអព្យាក្រិតរហូតដល់ជាប់អវិធម្មទាំង7កំពីណាញោមជាប់អកុសលជាប់អវិធម្មទាំង7កំពីហ្នឹង3ខែគត់ញោមទេវតា80កោតបានសម្រេចមគ្គផលនៅតែពុទ្ធមេត្តាមិនទាន់បានសម្រេចមគ្គផលញោមណាញោមពុទ្ធមេត្តាអត់ទាន់បានសម្រេចមគ្គផលហេតុអីព្រះអង្គពិចារណាមើលទៅថាអូណូម្ដាយពុទ្ធមេត្តារបស់តថាគតជាប់ជំពាក់ជាមួយរូបជាមួយនឹងយុះអញ្ចឹងហើយមិនទាន់បានសម្រេចមគ្គផលទេវតាគេស្ដាប់ធូរគេសម្រេចអស់ទៅនៅតែមេត្តាមួយតន់សម្រេចរវល់តែគិតអញនេះពិតជាអស្ចារ្យណាជាស្ត្រីមានភាពអស្ចារ្យជាងស្ត្រីណាណានៅក្នុងលោកពុះរបស់អាត្មាអញផ្ទៃរបស់អាត្មាអញផ្ទុកអ្នកមានបុណ្យផ្ទុកព្រះពុទ្ធផ្ទុកកូនដ៏ប្រសើរកូនដែលទេវតាមនុស្សគោរពបូជាព្រះពុទ្ធដែលជាកូនរបស់អាត្មាអញនេះស្អាតណាស់គ្មានជនណាមួយមិនថាមនុស្សទេវតាព្រំអីណានោះទេប្រៀបនឹងសម្រស់ប្រៀបនឹងរូបកាយរបស់កូនអាត្មាអញអត់មានជាប់ជំពាក់ជាមួយរូបកូនញោមអត់មានស្ដាប់ធម៌អត់មានយល់ធម៌ជាប់ជំពាក់រូបកូនគិតតែខ្លួនឯងអស្ចារ្យកូនប្រសើរគេសម្រេចធម៌អស់ទៅនៅតែខ្លួនឯងមួយមិនទាន់បានសម្រេចធម៌អញ្ចឹងព្រះពុទ្ធទ្រង់ពិចារណាទៅលោកឃើញថាវោចឹងហើយបានព្រះអង្គទ្រង់សម្ដែងសារឡើងវិញព្រះអង្គសម្ដែងអំពីរូបអំពីអីសពគ្រប់បែបយ៉ាងខណ្ឌវិភង្គអីសពគ្រប់បែបយ៉ាងរហូតដល់ព្រះអង្គសម្ដែង
សច្ចៈទាំង4ទុក្ខសច្ចៈសមុទ័យសច្ចៈនិរោធសច្ចៈអីសពគ្រប់បែបយ៉ាងទៅពុទ្ធមេត្តាភញាក់ខ្លួនញោមលែងជាប់ជំពាក់ជាមួយរូបពិចារណាធោះបានសម្រេចមគ្គផលញោមសោតតាបតិផលកន្លងលោកប្រសើរជាងទេវតា80កោតណាញោមអញ្ចឹងធោះអភិធម្មនេះប្រសើរណាស់ដែលញោមត្រូវស្ដាប់ណាញោមណាណាអ្វីដែលជាការប្រសើរបំផុតនោះយើងត្រូវជ្រាបអំពីពុទ្ធបំណងពុទ្ធបំណងរបស់ព្រះអង្គទី1សាបបាបសអកករណង្ឲ្យយើងវាចាបាបមិនធ្វើបាបមិនធ្វើអក្រក់មិននិយាយអក្រក់មិនគិតអក្រក់ឃើញណាញោមណាកុសលៈសោបសម្បទាបំណងរបស់ព្រះអង្គទី2ឲ្យសัตว์លោកទាំងឡាយនេះបំពេញសេចក្តីល្អខំប្រឹងព្យាយាមស្វែងរកទ្រព្យសម្បត្តិដោយកម្លាំងសម្មាអាជីវៈកម្លាំងញើសឈាមសតិបញ្ញាស្មារតីមិនបៀតបៀនអ្នកណាគឺប្រព្រឹត្តធ្វើអំពើសុចរិតតាមតនញោមអំពើល្អញញឹមញញែមរាប់អានគ្នាសពគ្រប់បែបយ៉ាងឲ្យតែអ្វីដែលល្អគឺព្រះអង្គឲ្យយើងធ្វើហើយមិនត្រឹមតែប៉ុណ្ណឹងបំណងទី3សំខាន់ចុងក្រោយនោះឲ្យអប់រំចិត្តណាញោមណាអប់រំចិត្តយើងមានអ្វីអ្វីសពយ៉ាងហើយតែចិត្តយើងនៅតែក្តៅក៏ពិបាកដែរសម្រានក៏មលុះដែរពូកមានក្រេអីមានសពគ្រប់បែបយ៉ាងតម្លាយរាប់ម៉ឺនដុល្លាររាប់ពាន់ដុល្លារតែมันបានអប់រំចិត្តដេកអត់លក់ទេណាញោមអាហោមហោបអាហារឆ្ងាញ់មែនដាក់ពេញទុកតែมันបានអប់រំចិត្តចិត្តនឹងវាជាតែគិតនេះគិតនោះវាខ្វល់នេះខ្វល់នោះមហោបនឹងលែងសូវឆ្ងាញ់ហើយបានសំឡក់មើលហើយញោមណាញោមចឹងបានញោមខ្លះគាត់មានអីសពគ្រប់បែបយ៉ាងហូបបាយមិនបានណាញោមហូបមិនឆ្ងាញ់ដោយសារអីហូបបាយក្លែមជាមួយទឹកភ្នែករហូតរាល់ថ្ងៃដោយសារពិបាកចិត្តណាញោមគេណាវាអញ្ចឹងបានព្រះអង្គឲ្យយើងអប់រំចិត្តកាលណាបើយើងអប់រំចិត្តបានសុខហើយណាញោមបើគិតត្រូវសុខហើយបើគិតមិនត្រូវទុកហើយណាញោមបើគិតស្រួលសោកហើយបើគិតមិនស្រួលទុកហើយណាញោមតាប់តណាញោមបើនិយាយស្រួលសบายចិត្តនិយាយមិនស្រួលទើសចិត្តខឹងហើយពិបាកហើយបើធ្វើស្រួលសบายរីករាយល្អហើយតែបើធ្វើមិនស្រួលក្តៅក្រហាយភ្លាមមិនផ្លែតហ្នឹងឃើញណាញោមវាទើសភ្លាមផ្លែតហ្នឹងមកចឹងធัวនៅក្នុងខ្លួនយើងមិនមែននៅក្នុងខ្លួនគេទេអញ្ចឹងឲ្យយើងពិចារណាអញ្ចឹងទៅណាហ្នឹងអាត្មាសម្ដែងអំពីពុស្ដាហ្នឹងធ្វើដើម្បីឧទ្ទិសបុណ្យកុសលដើម្បីតបគុណលោកអ្នកដ៏មានគុណណាញោមអញ្ចឹងញោមត្រូវបង្អោនចិត្តនឹករលឹកចំពោះគុណមេត្តាបិតាយកគុណមេត្តាបិតាជាអារម្មណ៍ហើយនាំគ្នាធ្វើដោយផ្ចិតផ្ចង់ណាញោមណានឹងកុំបំភ្លេចអំពីសេចក្តីល្អរបស់គាត់ត្រូវនឹករលឹករឿយរឿយកុំបំភ្លេចឲ្យសោះដោយសារតែលោកនឹងហើយទើបមានយើងអញ្ចឹងហើយយើងមិនត្រូវបំភ្លេចគាត់ឡើយហើយក្នុងថ្ងៃនេះអាត្មាសម្ដែងបទោឃើញថាបាន50នាទីប៉ុណ្ណឹងចុះឲ្យញោមភ្ញៀវដល់ពេលភ្ញៀវឡើយហើយនឹងអត់បានអីច្រើនទេណាញោមនឹងឲ្យដាក់នេះចិត្តដាឆ្លងទៀតអាត្មាបច្ចៈដាឆ្លងមែនទីញោមបាទខ្ញុំបាទសូមអរព្រគុណព្រះធេរានុថេរៈគ្រប់ព្រះអង្គនិងអរគុណទៅដល់ពុទ្ធបរិស័ទនិងប្រិមត្តស្ដាប់ទាំងអស់ដែលបានតាមដានស្ដាប់ព្រះធម៌ទេសនាដែលសម្ដែងដោយព្រះភិក្ខុពុទ្ធបាលីតោលោកច័ន្ទភក្តី
គង់នៅវត្តចម្ពូវ័នសង្កាត់ចំចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញកម្មវិធីព្រះពុទ្ធសាសនាស្ដែលព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងពុទ្ធបរិស័ទប្រិមិត្តស្ដាប់ទាំងអស់ដែលទើបតែបានស្ដាប់អំបញ្ញមិញនេះចប់តែប៉ុណ្ណេះបើព្រះដែជគុណនិងពុទ្ធបរិស័ទបងប្អូនប្រជាពលរដ្ឋទាំងអស់ចង់រិះគន់ដើម្បីស្ថាបនាឬចង់ចូលរួមផ្សព្វផ្សាយនៅព្រះធម៌សូមតាក់ទងតាមទូរស័ព្ទលេខ0976336009ពីកម្មវិធីព្រះពុទ្ធសាសនាសន្យាថាជួបពុទ្ធបរិស័ទនិងប្រិយមិត្តស្ដាប់ទាំងអស់នៅថ្ងៃស្អែកតាមពេលវេលានិងម៉ោងដដែលសម្រាប់ពេលនេះខ្ញុំព្រះករុណាខ្ញុំបាទសូមអរព្រគុណនិងក្រាបថ្វាយបង្គំលា Thank you.